មីតកកជាមួយនឹងបុកម្រេចខ្ចីកពតត្រីអាំងអូយទំនងណាស់ហើយជាមួយនឹងសាច់គោអាំងជីអីណានេះអូយ20%បញ្ចុះតម្លៃឲ្យអត់មានលក្ខខណ្ឌអីទាំងអស់គ្រាន់តែនេះសិតតែជាមុខម្ហូបថ្មីថ្មីរបស់ហាងអ៊ីតមួសម្រាប់ពុកម៉ែបងប្អូនដែលចង់ញ៉ាំអាចទៅបាននៅសាខាបឹងកក់អូយណែម៉ាឡាអីណាហើយជាមួយនឹងបុកម្រេចខ្ចីអីណាគ្រឿងសុសរបស់គេនឹងយកមកដាក់ជាមួយនឹងត្រីអាំងទំនងណាស់ហើយគាត់មានអាប្រភេទមាន់អាំងអំបិលម្ទេសនេះទៀត ហឹមសិតតែមនុយថ្មីថ្មីទៅតែចេញថ្មីក្តៅក្តៅណាជាពិសេសអាសាច់គោអាំងជីនេះអឺសាច់គោអាំងញោមសាច់គោអាំងជីតំណងដល់ហើយពុកម៉ែបងប្អូនអើយសិតតែមុខម្ហូបគ្រឿងក្លែមហើយអញ្ចឹងត្រូវម៉ាច់តែម្ដងសម្រាប់រដូវកាលនេះណាចិត្តចូលឆ្នាំហើយបញ្ចេញមុខមនុយរបៀបខ្មែរខ្មែរយើងជាមួយនឹងមន់អីណាអាំងជ្រលក់ ទឹកជ្រលក់មកអូយទំនងណាស់អញ្ចឹងមកថាអ៊ីតមួតែងតែចេញមនុយថ្មីថ្មីបញ្ចុះ20%ជូនរយៈពេលមួយអាទិត្យពុកម៉ែបងប្អូនកុំភ្លេចណាមកសាកនៅសាខាបឹងកក់ដែលទីតាំងនេះគឺមនោរមណាមកអង្គុយស្ដាប់ភ្លេងតិចតិចនិយាយជជែកគ្នាញ៉ាំគ្រឿងក្លែមជាក់ជាក់ដាក់វិយាអីគឺមិនខ្វះទេពុកម៉ែបងប្អូនជាមួយនឹងបរិយាកាសហាងស្អាតណាស់ហើយនេះថ្ងៃហ្នឹងគឺគាត់បញ្ចេញមនុយថ្មីមន់អាំងអំបិលម្ទេសហ្នឹងនិយាយពីថាទំនងណាវាយគ្រឿងវាយសោះដាក់ម្ទេសមកណាអូ អញ្ចឹងមកថានេះជាការបង្ហាញឲ្យពុកម៉ែបងប្អូនឃើញនៅមុខមនុយថ្មីថ្មីរបស់គាត់ណាដាក់មន់អញ្ចឹងមកត្រៀមសម្រាប់ដុតអាំងឲ្យភ្ញៀវអូតំណងណាស់ប្រឡាក់គ្រឿងត្រៀមចាំភ្ញៀវឲ្យស្រាច់ស្រាច់ដាក់អាំងក្តៅក្តៅអញ្ចឹងមកថានេះសិតតែជាមុខម្ហូបពិសេសពិសេសហើយដែលអ៊ីតមួមានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តរកហាងដែលថាសបោមុខម្ហូបថ្មីថ្មីប្លែកប្លែកអាចមកសាកបានហើយមន់នេះគាត់លក់តែ12ដុល្លារទេមន់អាំងបើម្ទេសហ្នឹង12ដុល្លារបញ្ចុះ20%អញ្ចឹងកាត់កងមើលទៅហើយសាច់គោអាំងជីញោមសាច់គោអាំងជីនេះតម្លៃ6ដុល្លារពុកម៉ែបងប្អូនអញ្ចឹងគាត់ញោមដាក់គ្រឿងដាក់អីត្រៀមប្រឡាក់អីចាំមួយហើយស្រាប់មកហត់តាមួយមកហៅហៅគឺគាត់អាំងយកអាំងយកដាក់ច្បល់ញោមជាមួយនឹងស្លឹកជីមកតំណងមកបែបរបស់គាត់ចឹងទៅហើយសាច់គោគាត់គឺគាត់ដាក់មានប្រទេសធំធំណាគ្រាន់តែឃើញអាអាំងប្រទេសធំធំហ្នឹងនិយាយតំណងដល់ហើយពុកម៉ែបងប្អូនគួរឲ្យចង់សាកចង់ភ្លក់មែនតើអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលធ្លាប់ទៅញ៉ាំហាងអ៊ីតមួជួយណែនាំតិចមើលអ្នកផ្សេងផ្សេងដែលមិនទាន់បានទៅណាថាតើរសជាតិបែបម៉េចដែរសេវាកម្មបែបម៉េចដែរអីចឹងទៅព្រោះហាងអ៊ីតមួគឺដឹងហើយគឺជាហាងមួយដែលថា អូការមកវឹកសង្គ្រាមផ្ទុះនិយាយពីថាអូយមនុស្សម្នាអ្នកណាមិនស្គាល់ហាងអ៊ីតមួណាពុកម៉ែបងប្អូនហើយកុំច្រឡំថាហាងខ្ញុំណាមិនមែនទេណាអធិស្ឋានពុកម៉ែបងប្អូនអើយបងម្ចាស់ហាងផ្សេងទេខ្ញុំអត់មានពាក់ព័ន្ធអីគាត់ទេហើយណាហាងនេះអូយមនុស្សថ្មីនេះអឺនិយាយពីថាសាច់គោអាំងញោមជីរបស់គាត់ហ្នឹងនិយាយពីថាថ្មីប្លែកហ្មងវាមិនមែនតែថ្មីប្លែកអីទេគាត់ថាគាត់ប៉ាកែក្នុងការតុបតែងដេកដាក់បង្ហាញឲ្យពុកម៉ែបងប្អូនឃើញហើយគួរឲ្យចង់សាកចង់ញ៉ាំណាដាក់ជីដាក់សាច់ដាក់គ្រឿងដល់ដល់ចឹងមកឲ្យតម្លៃគាត់ថាអត់លក់ឡើងថ្លៃទេគាត់មានតែបន្ថយតម្លៃហើយឥឡូវ promotion ទៀតហើយណាគាត់បុកមានតាំងពីខ្ទឹមមានតាំងពីអីណាជីអីណាចូលគ្នាដាក់ជាមួយនឹងម្រេចខ្ចីកពតដាក់បុកអញ្ចឹងមកយកទៅដាក់ជាមួយនឹងត្រីអាំងអូដាក់ម្ទេសដាក់អីសោះរបស់គាត់ច្បល់ចូលគ្នាហើយដាក់ចូលក្នុងត្រីអាំងទៅអត់មានក្លិនឆ្អាបទេកាត់ភាពឆ្អាបអស់ហើយព្រោះសិតតែគ្រឿងកាត់ឆ្អាបហ្នឹងមានអីទៀតច្បល់ចូលមកដាក់ក្នុងត្រីដែលគាត់ផ្លះហើយអញ្ចឹងមកទៀតមកទំនងមែនតើនិយាយទៅគ្រាន់តែឃើញអាមនុយត្រីហ្នឹងទំនងខ្លាំងហើយមនុយត្រីនេះតម្លៃ7ដុល្លារចុច8ដោយសារគ្រឿងច្រើនអីច្រើនហើយជាហាងផឹកស៊ីផងតែគាត់ចុះ20%ជូនណាពុកម៉ែបងប្អូនត្រីមួយក្បាលពេញតែម្ដងហើយបើយើងអូយកទៅប្រៀបធៀបជាមួយត្រីអាំងធម្មតាតាមផ្លូវ10000 20000អីទេអញ្ចឹងតម្លៃគឺវាលើតិចតួចអីនឹងឯងអញ្ចឹងពីខ្ញុំទៅប្រាប់ត្រង់ត្រង់ពុកម៉ែបងប្អូនហើយណាចូលមកប្រភេទមន់ណាមន់គាត់ណាអូយមន់អាំងបើម្ទេសតារៀបអញ្ចឹងមកនិយាយថាទំនងមែនតើហើយទឹកជ្រលក់របស់គាត់ហ្នឹងគឺមានប្រភេទ passion ណាទឹកជ្រលក់ passion ជាមួយនឹងមន់ហ្នឹងអីមួយយ៉ាងដែរណាពុកម៉ែបងប្អូនមន់ហើយត្រីហ្នឹងគឺសិតតែមានទឹកជ្រលក់ passion ទៀតអញ្ចឹងនេះសិតតែជាទឹកជ្រលក់ថ្មីថ្មីប្លែកប្លែកដែលគាត់ប្របែកមកធ្វើមនុយហ្នឹងហើយណាមីដែលប្លែកបំផុតគឺមីតកមីអាលាយហ្នឹងឯងមីហ្នឹងគឺគាត់យកមកដាក់ត្រាំអញ្ចឹងដើម្បីដើម្បីឲ្យរក្សាភាពស្វិតណាព្រោះគាត់ធ្វើបែបម៉ាឡាគោកអញ្ចឹងម៉ាឡាហ្នឹងគឺគាត់យកមកឆាមានសាច់មានប្រហិតចម្រុះក្លុកជាប្រភេទមីម៉ាឡានេះជាមនុយមួយទៀតថ្មីហើយហើយតម្លៃ6ដុល្លារពុកម៉ែបងប្អូនអញ្ចឹងកុំភ្លេចណាតសាកទៅភ្លក់រសជាតិមុខមនុយមុខម្ហូបនៅហាងអ៊ីតមួនៅបឹងកក់ដែលជាហាងមួយល្បីណានិយាយទៅហាងរបស់គាត់នេះល្បីរឿងថាមុខម្ហូបរាប់រយមុខនិយាយថាមុខម្ហូបអត់ខ្វះទេឥឡូវបញ្ចេញថ្មីមកទៀតដែរបញ្ចុះ20%ដើម្បីអីដើម្បីឲ្យម៉ួយគាត់ទទួលបានអារម្មណ៍ថ្មីប្លែកជាប្រចាំជាមួយនឹងមុខមនុយប្លែកប្លែកជាមួយនឹងមន់ជ្រលក់ជាមួយទឹក passion នេះអូយស្រក់ទឹកមាត់កាត់យប់មកអាមនុយមនុយមួយនេះនិយាយពីថាទឹកជ្រលក់អូយទំនងមែនតើហើយត្រីណាអូយត្រីត្រីអាំងបុកជាមួយនឹងអាម្រេចខ្ចីកពតនោះដាក់ចូលក្នុងគ្រឿងត្រីមកនិយាយពីថាអូ កាត់ជាតិឆ្អាបអស់លេងហើយផ្ទាប់ជាមួយបន្លែដាក់ទឹកជ្រលក់ passion អញ្ចឹងមកទៀតមកកប់សេរីហើយម៉ាឡាណាអូយតំណងណាមីម៉ាឡាហ្នឹងដាក់ជាមួយត្រាំតកហ្នឹងណាកុំភ្លេចតសាបាយបាយ។